បងឃើញណាមួយលយឲ្យខាងក្នុងបងបងចង់ដឹងថាម្ដងនេះម្ដងអីហ៎បងបងនេះម្ដងនេះគឺ D-Max Premium បង026ជាម្ដងមួយដែលពេញនិយមខ្លាំងណាបងបងនៅក្នុងឆ្នាំនេះអឺតើតើជាមួយម្ដង D-Max Premium ការ design ខុសពីម្ដងផ្សេងផ្សេងៗបងបងខាងមុខយើង design មកអឺពណ៌តែប្រាក់យើងដាក់ logo នៅចំពីមុខដូចគ្នាព្រោះតើតើជាមួយម្ដងនេះបងអាចឃើញកន្លែងនេះអឺយ៉ាងកង់បប្រភេទ Deluxe ប្រភេទ V-Cross យើងយ៉ាងកង់ពណ៌ខ្មៅប៉ុន្តែនេះយើងយ៉ាងកង់ពណ៌ទឹកប្រាក់បងបងស្អាតព្រោះយើងភ្ជាប់ជាមួយ logo Isuzu នេះបងត្រឡប់កញ្ចក់យើងក៏ទឹកប្រាក់ដែរអឺម្ដងនេះយើងប្រើ Smart Key បងបងនេះបងបងខាងក្នុងបងខាងក្នុងគឺ premium កៅអីស្បែកពូកក៏ស្បែកអីស្បែកទាំងអស់បងកាប់ឡូយើងស្បែកទាំងអស់នេះបងបងអឺតកតងជាមួយក្រង់កំចាន់នេះជាប្រភេទអឺ Apple CarPlay និង Android Auto បងបងគឺឡូតែម្ដងនេះបងបងនេះចំពោះម្ដងនេះគឺយើងប្រើប៉ុង2កាពីតានេះបងប៉ុង2កាពីតាហួយប្រអប់លេខ6វគ្គលេខដៃ6វគ្គលេខអូតូយើងមានប្រព័ន្ធរស់ចរិតម៉ូតយើងមានប្រព័ន្ធចោះចំណោននៅទីហ្នឹងបងណារួចតកតងជាមួយចកោតចកោតយើងក៏ភ្ជាប់ជាមួយ function ច្រើនដូចគ្នាតកតងចំណែកនេះគឺជាកន្លែងចំណុច cruise control នេះបងលើកទូរស័ព្ទជ្រេជាមួយអីនៅនេះប្រើ smart key តើបងឥឡូវទៅមើលខាងក្រោយជាមួយខ្ញុំ ចាបងបងផ្នែកខាងក្រោយវិញកាប៊ីនខាងក្រៅគឺទូលីមែនតើបងបងហួយបងបងមានសមាជិកគ្រួសារអង្គុយខាងក្រៅគឺបងមកមិនបារម្ភថាក្តៅទេគឺយើងមានម៉ាស៊ីនជាខាងក្រោយនិងមានកន្លែងបញ្ចូលថ្មទូរស័ព្ទដែរបងបងណាបងបងទៅមើលខាងក្រោយវិញនេះអឺយើងដាក់បិទតែងពណ៌3ពណ៌មានន័យថាឡាននេះប្រើប៉ុង2កាប់ពីតាបងបងចឹងយើងអស់កង់មុខទាំងខាងមុខទាំងខាងក្រោយនេះស្តុកខាងក្រោយស្តុកខាងក្រោយក៏ design ថ្មីដែរបងបង ព្រោះយើងមានពាក្យ LS សម្គាល់ថាម្ដងនេះគឺ D-Max Premium ផ្នែកខាងក្រោយវិញគឺយើង design មកក៏លីទៅប្រាក់ដែរហើយមានកាមេរ៉ាក្រោយមួយរួច sensor 4ខាងក្រោយព្រោះយើងមានរ៉ាដានៅពេលដែលបងអាយ៉ៃទៅឮសលេងដឹងហ្មងបងបងទេបងបងតើតើនឹងការដឹកគឺយើងដឹកបានជិត1តោនដែរបងបងអឺមួយវិញទៀតបងបងទិញឥឡូវនេះគឺខាងក្រុមហ៊ុនផ្ដល់ជូន promotion នេះបងផ្ដល់ជូនគ្រប់រូតណាបងបងណានេះបងគ្រប់រូតព្រោះយើងផ្ដល់ជូនជាផ្លាកលេខវែងណាបងផ្លាកលេខវែង120បងបងមិនបារម្ភរឿងការធ្វើឯកសារផ្លាកលេខទេពួកខ្ញុំរត់ឲ្យមកស្រេចតែម្ដងអឺមួយវិញទៀតយើងភ្ជាប់ជាមួយនឹងកាមេរ៉ា record ការពារសុវត្ថិភាពពេលដែលបងបើកបរអញ្ចឹងយើងមានកាមេរ៉ាបង្ហាញជាផុសតាងអញ្ចឹងណាអូមួយវិញទៀតអ្វីដែលកាន់ពិសេសហ៎បងបងខាងក្រុមហ៊ុនណាគិតគូរដល់បងបងខ្លាំងមែនតើគឺយើងផ្ដល់ជូនកាប់ប្រេងម៉ាសុតរហូតដល់768ដុល្លារបងបងរណាទៀតជីនិយាយទៅជីចិត្តបានមួយឆ្នាំនិយាយទៅតម្លៃប៉ុណ្ណឹងចង់ដឹងថាម្ដងមួយនេះតម្លៃប៉ុណ្ណាតាក់ទងមកបងតាមលេខ Telegram នៅក្នុងវីដេអូនេះរួចបងបងចាប់អារម្មណ៍ក្នុងការរំលោះក៏យើងមានរំលោះដែរបងបងមានត្រឹមតែ20%ឬក៏30%ដកយករថយន្តនេះបានភ្លាមភ្លាមតែម្ដងពណ៌បងបងអាចមានរើសបានណាបងបង chat ចូល Telegram បងឥឡូវនេះអរគុណ។